ពុកម៉ែបងប្អូនលោកតាលោកយាយពុំមីងទាំងអស់បាទដែលកំពុងទៅតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងដែលជាដំណើរទស្សនាចរបាទថ្ងៃនេះដែលដំណើរកំសាន្តរបស់យើងនឹងឆ្ពោះទៅក្នុងខេត្តកោះកុងសម្រាប់ដំណើររបស់យើងផងដែរគឺថាពីភ្នំពេញរហូតមកដល់កំណាត់ផ្លូវបំបែកបាទដែលយើងឆ្ពោះនឹងបំរុងទៅខេត្តកោះកុងនោះគឺមានចម្ងាយផ្លូវ150គីឡូម៉ែត្រដូចទៅហើយហើយចម្ងាយផ្លូវដែលជាបន្តទៅទៀតនោះគឺថាបើសិនជាយើងគិតជាសរុបនោះគឺប្រវែងពីភ្នំពេញរហូតដល់ទីរួមខេត្តកោះកុងតែម្ដងគឺចម្ងាយផ្លូវ271គីឡូម៉ែត្រដោយដែលលោកសេនកញ្ញាក៏ដូចជាបងប្អូនទាំងអស់បាទបានទស្សនារួចមកហើយបាទគឺថាខាងស្ដាំដៃបាទសំទុះខាងជួយដៃរបស់ខ្ញុំបាទគឺជាផ្លូវដីក្រហមនោះគឺជាផ្លូវឆ្ពោះទៅកាន់ទីរួមខេត្តកោះកុងហើយដែលយើងធ្វើដំណើរទៅតាមផ្លូវគោកបានសម្រាប់ឯផ្លូវត្រង់បាទតាមខាងស្ដាំដៃខ្ញុំបាទនេះគឺជាផ្លូវដែលយើងឆ្ពោះទៅកាន់ស្រែអំបិលប៉ុន្តែក៏ដូចគ្នាអាចទៅទីរួមខេត្តកោះកុងបានដូចគ្នាប៉ុន្តែគឺដាច់ខាតត្រូវតែឆ្លងតាមរយៈកណូតសិនបាទដល់មជ្ឈបាយធ្វើដំណើរគឺថាយើងមានកណូតព្រោះវាជាផ្លូវទឹកដូច្នេះសម្រាប់ថាដំណើរកំសាន្តរបស់យើងយ៉ាងណាទៀតនោះក៏សូមអនុញ្ញាតបងប្អូនពុកម៉ែទាំងអស់ទស្សនាជាមួយនឹងអ្នកយកបាទគឺថាអ្នកយកព័ត៌មានរបស់យើងក៏ដូចជាអ្នកដែលចាំផ្ដិតរូបភាពក្រុមការងាររបស់យើងទាំងអស់គ្នាដូចតទៅបាទដូច្នេះសូមអញ្ជើញទស្សនាកងស្ថិតក្នុងចិត្តខ្ញុំរូបភាពដែលកំពុងតែបង្ហាញជូននេះគឺជាផ្លូវដែលយើងឆ្ពោះទៅកាន់ទីរួមខេត្តកោះកុងហើយឃើញថាស្ថានភាពផ្លូវគឺមានការអភិវឌ្ឍច្រើនដែលពីមុននោះគឺថាមធ្យោបាយធ្វើដំណើរតាមផ្លូវគោកនេះយ៉ាប់មែនទែនដោយសារតែវាមានភាពដូចថាកលិចកលុកដែលជាបង្កផលវិបាកនៅក្នុងការធ្វើដំណើរប៉ុន្តែនាពេលបច្ចុប្បន្ននេះគឺថាត្រូវបានការស្ថាបនាហើយដោយសារតែកោះកុងក៏ជាខេត្តមួយដែលជាច្រកសេដ្ឋកិច្ចសម្រាប់ប្រជាជនកម្ពុជាយើងដែរប៉ុន្តែសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាជនយើងដែលមានលំនៅឋាននៅតាមបណ្ដាផ្លូវនេះឃើញថាគាត់ក៏មានជីវភាពទូទៅបង្គួរដែរដោយសារតែលក្ខណៈអំណោយផលពីធម្មជាតិគឺគាត់អាចធ្វើដំណាំដាំដុះប្រចាំគ្រួសាររបស់គាត់បានដូចជាដំណាំមួយចំនួនដែលខ្ញុំបានសង្កេតឃើញរួមមានដូចជាទុរេនខ្នោស្វាយក្រូចថ្លុងបាទកំពីងរាជឬក៏ដំណាំគ្រួសារផ្សេងៗទៀតប៉ុន្តែបើសិនជាគាត់តាំងចិត្តថាគាត់នឹងធ្វើដំណាំកសិកម្មនេះដើម្បីជាប្រយោជន៍ធំនៅក្នុងគ្រួសារក៏អាចធ្វើបានដែរដោយសារតែមានលក្ខណៈអំណោយផលពីធម្មជាតិផ្នែកខាងដីនេះវាមានជីជាតិដូច្នេះសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាជនយើងក៏ដូចជាទស្សនវិជ្ជាមួយចំនួននឹងបន្តទៅទៀតនឹងប្រឌិតយកជូនដល់ពុកម៉ែបងប្អូនដើម្បីបានទស្សនានោះគឺថាក្រុមការងាររបស់យើងខ្ញុំនឹងសូមធ្វើការប្រឌិតយកបាទជាបន្តទៀតចែកជូនទស្សនាអង្គុយត្រង់ណាតាមបាទអាមុតទឹកមកណា
ังคายปรังพลายงโยเตបាទដើម្បីចែកជូនបងប្អូនឲ្យបានជាច្បាស់អំពីទីតាំងភូមិសាស្ត្រដែលខ្ញុំបានកំពុងតែមានវត្តមានក៏ដូចជាក្រុមការងារនេះថាតើស្ថិតនៅក្នុងភូមិសាស្ត្រអ្វីនោះអនុញ្ញាតឲ្យខ្ញុំបាទនឹងសូមជួបសម្ភាសជាមួយនឹងលោកអ៊ំម្នាក់ដែលជាអ្នកស្រុកនៅក្នុងទីកន្លែងនេះបាទលោកអ៊ំជំរាបសួរបាទគេថាលោកអ៊ំសុខសប្បាយទេសុខសប្បាយហ៎ម៉េចបាទហើយបាទមើលទៅបែបជាជីវភាពទូទៅគេថាថ្មិញដាំសាមីអត់ធូរធារប៉ុន្មានទេប៉ុន្មានវាបាយចេះដាក់ទៅចេះដាក់ទៅណោះបាទអញ្ចឹងលោកអ៊ំសំទោសបាទអត់ខ្លាចក្រែងក៏លោតដើរទៅណាយុបលុបគេប្លន់ទេអត់ទេអត់ខ្លាចទេព្រោះយើងមិនមែនមិញមាសសុតណាអញ្ចឹងហ៎ចាបាទមិញប៉ុណ្្នឹងបាទហើយសម្រាប់ឯកការងារបច្ចុប្បន្នគឺថាការដាំដុះរបស់លោកអ៊ំមានការដាំដុះអ្វីខ្លះដូចជាតំណាំអ្វីខ្លះទៅមានដាំទេដាំជាក្រីដាំអីហូបតាមផ្ទះអញ្ចឹងណាណងឡាចត្រប់អីអញ្ចឹងទៅបាទគឺថាអត់ដាំដូចជាទូរ៉េនដូចជាម្រេចឬក៏គ្រុចខ្លងអីអត់ទេអត់មានទេព្រោះអីវាឆ្ងាយទឹកឆ្ងាយទឹកអូបាទគឺថាតំបន់នេះគឺជាពិតមែនប៉ុន្តែវាឆ្ងាយអត់មានដងបានទេតែបូមឲ្យយើងវាអត់មានលុយកាក់ទិញសិនទិញអីបូមដាក់គេអញ្ចឹងហើយដាំដំណាំទូចតាចគ្រាន់តែចិញ្ចឹមជីវិតបាទឃើញថាសម្រាប់លោកអ៊ំផ្ទាល់គឺថាវាមានផលវិបាកខ្លះដោយសារតែទីតាំងនៅទីនេះគឺជាតំបន់កំពង់រៀបដូច្នេះសម្រាប់បញ្ហាទឹកក៏ជាគោលការណ៍ដែលចម្បងដែរដូច្នេះសម្រាប់ការប្រកបរបរនៅក្នុងដំណាំដាំដុះរបស់លោកអ៊ំគឺត្រឹមតែជាលក្ខណៈគ្រួសារប៉ុណ្ណោះឯងអញ្ចឹងអនុញ្ញាតឲ្យលោកអ៊ំជម្រាបជូនផងបានទេថាតើស្ថិតនៅក្នុងទីកន្លែងនេះគឺស្ថិតនៅក្នុងភូមិអីឃុំអីស្រុកអីដែរទៅភូមិហ្នឹងគឺថាភូមិសាលាមនៀងឃុំបឹងព្រាវស្រុកស្រែអំបិលខេត្តកោះកុងបាទគឺថាស្រុកស្រែអំបិលខេត្តកោះកុងឥឡូវហ្នឹងបានឈានចូលដល់ខេត្តកោះកុងហើយប៉ុន្តែមិនដល់ទីរួមខេត្តនៅឡើយទេតែកំពុងតែទស្សនាបាទមានបងប្អូនយើងមួយចំនួនខ្លះបាទប្រហែលជានឹកឃើញដល់ស្រុកកំណើតហើយគឺថាអូដល់កោះកុងដល់ខេត្តស្រុករបស់ខ្ញុំដែរអញ្ចឹងថាតើយ៉ាងណានោះបាទក៏សូមអនុញ្ញាតទស្សនាជាបន្តទៀតអរគុណចាស់លោកអ៊ំyeah
បាទតាមការសម្លឹងដែលឃើញតោះបាទគិតថាខេត្តកោះកុងគឺមានទស្សនវិជ្ជាគួរឲ្យចាប់អារម្មណ៍មែនតើស័ក្តិសមជាមួយនឹងបទចម្រៀងអោខេត្តកោះកុងស្ថិតក្នុងចិត្តខ្ញុំបាទជាឋានសុសុភិរមបាទពិតជាត្រឹមត្រូវណាស់ពីព្រោះថាពោពេញទៅដោយភ្នំនិងព្រៃព្រឹក្សាជាច្រើនដែលមើលទៅគឺថាត្រជាក់ចិត្តតែម្ដងជាមួយនេះផងដែរគឺថាមានការឆ្លងទឹកនៅពេលដែលយើងធ្វើដំណើរទៅកាន់ខេត្តកោះកុងដល់ទៅ4កន្លែងហើយកន្លែងនេះគឺការឆ្លងទឹកដែលមានលក្ខណៈទ្រង់ទ្រាយធំជាងគេប៉ុន្តែមិនទាន់ដឹងថាតើការឆ្លងទឹកបន្តបន្តទៀតនឹងមានទំហំប៉ុណ្ណាទេនេះត្រឹមតែខ្ញុំបាទបានទទួលព័ត៌មានអំពីបងបងដែលមានទីតាំងបាទមានលំនៅឋានក្បែរនេះប៉ុណ្ណោះWe'll be right back.
បាទសម្រាប់ធម្មជាតិដ៏ស្រស់បំព្រងក៏ដូចជាព្រៃព្រឹក្សាដែលមានលំអនៅតាមដងភ្នំក៏ដូចជាតាមចង្កេះភ្នំនៅលើផ្លូវដ៏សែនបត់បែនឆ្ពោះទៅកាន់ខេត្តកោះកុងឃើញថាដំណាំដាំដុះរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងបានប្រព្រឹត្តទៅយ៉ាងល្អជានិច្ចកាលគេថាការដាំដុះរបស់គាត់ដែលអំណោយផលរួមមានបាទចម្ការទុរេនបាទចម្ការម្រេចនិងឥឡូវនេះឃើញថាមានដើមខ្នោដើមសាវម៉ាវបាទនិងរុក្ខជាតិផ្សេងៗទៀតដែលមើលទៅគឺថាទឹកដីនៅទីនេះគឺមានជីជាល្អណាស់ហើយមកដល់កំណាត់ផ្លូវនេះឃើញថានៅសល់តែចម្ងាយផ្លូវ100សេទេនឹងដល់ទីរួមខេត្តកោះកុងហើយបាទដូច្នេះសូមអញ្ជើញទស្សនាជីវិតបន្តទៀតធ្វើឲ្យបងស្លាប់ជាប្រផមរងទុកបានបានមរេចដោយច្រើនសន្ធឹកសន្ធមបាទដែលកំពុងតែបានឃើញនេះឃើញថាបងប្អូនប្រជាជនយើងដែលគាត់មានលំនៅឋាននៅក្នុងទីនេះគាត់ប្រកបមុខរបរដាំមរេចនេះតែម្ដងជាចម្ការធំៗដែលមានច្រើនរាប់អិតតាខណៈពេលដែលគាត់បានប្រមូលផលនេះហើយគាត់យកផលនេះយកទៅហាលបន្ទាប់ពីហាលហើយនោះគាត់ក៏បានបែនមរេចនេះដើម្បីឲ្យជំរុះនៅស្ទងបានដែលស្ដង់វាហ្នឹងបាទឲ្យអស់នៅសល់តែសភាពបែបនេះជាងបាទហាលឲ្យស្ងួតអញ្ចឹងយ៉ាងណានោះសូមអនុញ្ញាតទៅទស្សនាជាមួយនឹងការប្រព្រឹត្តការងាររបស់គាត់ដែលកំពុងតែធ្វើដូចតទៅបាទសូមអញ្ជើញប្រែថយក្រោយចិត្តមួយខ្លាំងមួយលោកគ្រា
ประมาณก็บองหนึ่งตาបាទនៅពេលដែលយើងធ្វើដំណើរមិនឆ្ងាយប៉ុន្មានយើងក៏មិនបានជួបជាមួយនឹង spin ឆ្លងដ៏តូចមួយបាទប៉ុន្តែមិនមែនជា spin ឈើទេជា spin ថ្មទៅតែស្ថាបនាដែលគេឲ្យឈ្មោះថា spin បានទៀតស្ថិតនៅក្នុងស្រុកស្រែអំបិលខេត្តកោះកុងហើយសម្រាប់ថានៅទីនេះតែម្ដងគឺថាទិដ្ឋភាពមើលទៅគួរឲ្យចាប់អារម្មណ៍ជាមួយនឹងទេសភាពប្លែកប្លែកចម្លែកអារម្មណ៍ដូចជាស្ថិតនៅក្នុងធម្មជាតិដែលមើលទៅស្រស់បំព្រងប៉ុន្តែឥឡូវនេះដីរៀងហុយតិចដូចថាផ្លូវនេះគឺជាផ្លូវគ្រូក្រហមដូច្នេះសម្រាប់បរិយាកាសក៏មិនសូវជាបាទគឺថាល្អប្រមាណដែរដោយសារតែបំពុលដោយសារតែដីហុយប៉ុន្តែបើសិនជាគ្មានដីហុយទេគឺថាលំអទៅដោយធម្មជាតិពោះគឺសង្កាត់នេះធ្វើឲ្យចិត្តនឹងសានមនោរម្យមែនតើបើសិនជាបានទស្សនាបាទនេះគឺជាទិដ្ឋភាពដែលបានផ្ដិតយកពីលើរថយន្តបាទមើលទៅឃើញធម្មជាតិពោខៀវស្រងាត់ហើយសម្រាប់ឲ្យជីវិតថារស់នៅរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងហ្នឹងក៏គាត់តែងតែប្រព្រឹត្តទៅបែបផែនជីវិតបាទតែងតែធ្វើឡើងជារៀងរាល់ថ្ងៃបាទនេះគឺជាជីវិតរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋយើងក៏តែងតែប្រព្រឹត្តឡើងជារៀងរាល់ថ្ងៃនេះសារនេះគឺធ្វើឡើងដើម្បីជាលក្ខណៈគ្រួសារតែប៉ុណ្ណោះឯងគឺមិនមានលទ្ធភាពដើម្បីរកអត្ថប្រយោជន៍ឲ្យបានច្រើននោះទេនៅក្នុងការនេសាទនេះThank you.
โอ้ยมาแล้วทำเลยช่วยแทนคาริคาแก้วมันได้บ้านนอกรักทุกโมทุกวันมีตาก็เอาไปทุกตาคาริคาไต้หวันมันนี่ก็ครั้งมาประจองเตียงไปแต่ไม่มาThank you.
นยังชบคังโอนชบคังชบคังเตื้อก้อมแค่เพื่อเมตตาต่อกันบงเรื่องกำลังก่อนน้องหัวเต่าหายแค่ว่าไอ้กลมหลายนักเนี่ยบอมเทจาวเตื้อน้อมแต่ตุกขาข้าหน้าโอนยุ่มเตรียมปลุยจันดาหอราสุธีรวงตายจีวาจมในทองก็ทองบานร้องตึงในตรามันทายุ่งไทยยังนิ่งก็พร้อมแต่รอลายบางดำนาชีบรรโตบรรโตสำหรับมาดอกตีกลายนี้คือสถานในขนมภูมิปริจิตคมจิโคกราวบานสรกสายอมเบลแคดกอกงบางกระทรวงอาชีพสายพองคือทำมันโรดาซอปีโปรตักชมบ้านเติมแต่ชมเด็ดซัวบวงมันเนี้ยได้มีลมเนื้อทานในกบานในอมบานมั้งให้ก็โยชิมีบชุนดอกปุกไม้บองปนแต่มาดองคือทำมันบานสกอตชบ้านเติมปีติดตังภูมิแท้คือทำยังจองในกลายนะคือทำยังชมเด็ดซัวกอดในทองกลายนู่การกระทรวงชมบ้านนี่คือชีตีวอดอะไรมุ้ยบานได้ชีคลองสปิโชลได้บุญเจ้าเกินท่ากลายอมปีการเงินสายชมการนี่คือท่าวิสัยปุตตะศาสนาระบบปุตตะศาสนิกชนถึงอ้อก็มันบานบอกมองเจ้าได้คือท่าตายตาเตยกรุบโบชีได้แต่ป้อนชิมวยหนึ่งชิมเนื้อศาสนาบาสมตุศนาบนโต๊ะបាទហើយយើងក៏បានជួបប្រទេសជាមួយនឹងស្ពានមួយដែលមានថាសម្រាប់ធម្មជាតិនឹងស្រស់បំព្រងមើលទៅគួរជាទីសានមនោរម្យមែនតែនហើយសម្រាប់មកដល់ត្រង់កន្លែងនេះសម្រាប់ផ្លាដែលបង្ហាញជូននោះបានប្រាប់ថានៅសល់ចម្ងាយផ្លូវត្រឹមតែ119គីឡូម៉ែត្រទៀតនឹងឈានចូលដល់ខេត្តកោះទីរួមខេត្តកោះកុងហើយបាទហើយសម្រាប់ខាងក្រោយក្នុងខ្ញុំបាទនេះគឺថាមានក្មេងៗគេកំពុងតែចែវទូកលេងជាមួយនឹងធម្មជាតិដ៏ស្រស់បំព្រងមកមើលទៅថាគួរត្រជាក់ចិត្តមែនតែនมา
ណែកឡាក្រចកមិនលួចមកខ្ញុំមិនលួចមិនខូចលួចត្រីអាំងទីនាំគ្នាសំភីរកមើលក្រែងមានញីមួយនាំគ្នាសំភីរកមើលក្រែងមានញីមួយញៀមគំរើគំរុនរយ៉ាងខំដាច់មិនទុយថ្ងៃនេះហុងទុយចាប់បានកណ្ដុរទីត្រូវអើបងខ្មែរហេតុតាដល់លេខខ្ញុំទេខ្ញុំទីតើត្រូវមិនដាល់ទីតាច់ម្ដងទេខ្ញុំទីតើត្រូវមិនដាល់ទីតាច់ម្ដងទេបើព្រមស្រឡាញ់ខ្ញុំទៅខ្ញុំមិនខំហេតុទីយើងរួមជីវីរួមចិនគុំគិតគ្នន់គ្នាចែកគ្នាម្នាក់មួយកុំព្រួយកុំតែដៃរេបោកប្រាស់ទីមាត់ណែកុំព្រួយឲ្យសងបងពេជ្រជាស្មោះចំពោះលើស្រស់ស្អាតស្រាយយើងរួមជាកាយថ្ងៃនេះតទៅអើយគ្មានអ្វីអាចបំបែកបានថ្ងៃនេះតទៅអើយគ្មានអ្វីអាចបំបែកបានគឺជាមធ្យោបាយអូទាញមួយដែលបង្កលក្ខណៈងាយស្រួលនៅក្នុងការធ្វើកសិកម្មដំណាំស្រូវបងប្អូនប្រជាជនយើងគាត់បានជ្រើសរើសយកសត្វក្របីមកជួយនៅក្នុងមធ្យោបាយអូទាញពីព្រោះថាសត្វគោពុំមានការតស៊ូច្រាស់ដូចសត្វក្របីទេដូច្នេះគាត់ក៏បាននិយមនៅក្នុងការប្រើប្រាស់សត្វក្របីធ្វើជាមធ្យោបាយអូទាញដូចជានង្គ័លឬក្មួយក៏ព្យួរឥឡូវនេះឃើញថាពួកគេមានការងារសម្រាប់បានច្រើនព្រោះថារដូវច្រូតកាត់ទើបតែបញ្ចប់ទៅដូច្នេះអ្វីដែលពួកគេកំពុងតែរង់ចាំនោះគឺជាដំណក់ទឹកភ្លៀងថ្មីនៅក្នុងរដូវវស្សាបងប្អូនខ្ញុំមកស្វាគមន៍វៀតណាម
ียสัตมาแผนฉลาพระจอมอดรวยมาขยมมันลวยมันโคตรลวยไตรอังตีมาขยมก็แต่เรื่องนี้นอมเคลียสัมพีรอกมือใครมีนี้มวยนอมเคลียสัมพีรอกมือใครมีนี้มวยបាទឥឡូវនេះយើងខ្ញុំទាំងអស់គ្នាបាទក៏ដូចជាក្រុមការងារបានមកដល់ភូមិអណ្ដូងទឹកឃុំអណ្ដូងទឹកស្រុកបុទុមសាគរបាទខេត្តកោះកុងហើយដែលកំពុងខាងក្រៅក្នុងបាននេះគឺជាកំពុងចម្លងអណ្ដូងទឹកនេះហើយហើយក៏បើគិតទៅជាកំពុងចម្លងទី2នៅសល់2កំពុងចម្លងទៀតទើបយើងអាចទៅដល់ទីរួមខេត្តកោះកុងបាទដូច្នេះសូមអញ្ជើញទស្សនាអំពីទស្សនវិជ្ជាដែលកំពុងតកើតមានឡើងនៅក្នុងកំពុងចម្លងអណ្ដូងទឹកនេះyou
បាទនៅពេលដែលយើងឆ្លងផុតអំពីកំពង់ចម្លងនោះមកគឺថាយើងបាននឹងឃើញឆ្ដូបខាងក្រោយក្នុងខ្ញុំបាននេះគឺជាវត្តមានរបស់លោកយាយលាវដែលអ្នកភូមិទាំងពួងគឺថាមានជំនឿជឿជាក់លើការបន់ស្រន់ទៅលើចំពោះបារមីស័ក្តិសិទ្ធិរបស់លោកយាយលាវឃើញថាមានកំពង់ជើងបាមានថាធោជើងធូបនឹងមានបាយសីខ្លះៗដែលនៅក្រៀមស្វត្តបានន័យថាជាការគោរពបូជារបស់បងប្អូនយើងដែលមានលំនៅឋាននៅក្បែរក្បែរនេះដែលជឿជាក់នៅលើបារមីរបស់លោកយាយលាវបាទនេះគឺជាទិដ្ឋភាពដ៏ស្រស់ត្រកាលកណ្ដាលធម្មជាតិគឺថាមានព្រៃព្រឹក្សាពណ៌ខៀវស្រងាត់តែម្ដងហើយគឺថាផ្លូវរបស់យើងបត់បែនទៅតាមចង្កេះភ្នំមើលទៅគឺថាបើដូចជាសកម្មភាពនៃសត្វពស់លូនអញ្ចឹងបាទហើយគឺថាទីតាំងភូមិសាស្ត្រនៅទីនេះគឺស្ថិតនៅក្នុងភូមិឃុំដដាលគឺភូមិអណ្ដូងបាទឯឃុំអណ្ដូងស្រុកបុតុមសាគរបាទខេត្តកោះកុងហើយខាងជួរភ្នំខាងក្រោយក្នុងខ្ញុំបាទនេះគឺជាជួរភ្នំនៅណងក្រុមក្រហមឃើញថាឥឡូវនេះយើងខ្ញុំទាំងអស់គ្នាបានមកដល់ទីតាំងភូមិសាស្ត្រមួយដែលស្ថិតនៅក្នុងភូមិអូអណ្ដាតឃុំត្រពាំងរូងស្រុកថ្មសខេត្តកោះកុងហើយគេថានៅទីនេះតែម្ដងគឺស្ថិតនៅអតីតបន្ទាយទាហានចាស់
ังหรือเตดังเตถ้าบองนักน้องเวเลียรถใดแกแต่พลังบองนักโหนนางนักน้ำพลังมันบานพลามันบานพลามันบานตาก็เลียนดังเตถ้าแต่เกลียดกายง่ายปีกเงียบครบเกลียดบองก็นั้นแต่หนักโตปรักนักโทนข้างไงนักโทนยุบนักโอนนักโทนตัวสนาเตรียมเกยสวรรค์เคยแข่งตราย่อยังดังมองบาสันบัดโอนบัดโอนบัดพี่อาราเรียมจะมาเชียร์เตอร์ต้นต้องข้าบาดควังแม่ฮาแม่ฮาดวงมันบานมันบานลายมันบานลายแก้วบ้องายังเจ้าบ้องนักបាទជាមួយនឹងតាមបណ្ដោយផ្លូវនេះផងដែរបាទក្រុមការងារយើងខ្ញុំក៏បានជួបប្រទះជាមួយនឹងឡានជាក្រុមបាទដែលក្រុមឡានទាំងនេះនឹងធ្វើដំណើរឆ្ពោះពីទីក្រុងភ្នំពេញយើងគឺថាឆ្ពោះទៅកាន់ទីរុខាតកោះកុងតែម្ដងហើយនៅក្នុងគោលបំណងគឺដើម្បីដឹករស់សំភារៈប្រើប្រាស់ពីព្រោះថាដូចជាលោកសេនកញ្ញាបានជ្រាបរួចមកហើយតកោះកុងគឺជាខេត្តមួយដែលនៅជាយព្រំប្រទល់រវាងខ្មែរនិងថៃបាទដូច្នេះកោះកុងក៏ជាខេត្តមួយជាច្រកសេដ្ឋកិច្ចមួយរបស់ព្រះរាជាណាចក្រកម្ពុជាដែរបាទសម្រាប់ដំណើរទស្សនាចររបស់យើងបាទក៏ឈានចូលមកដល់កំពង់ចម្លងទី3ហើយដែលស្ថិតនៅក្នុងឃុំត្រពាំងរូងស្រុកកោះកុងខេត្តកោះកុងហើយនេះគឺជាទិដ្ឋភាពនៅក្នុងការលក់ដូររបស់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់តែងតែប្រព្រឹត្តឡើងជារៀងរាល់ថ្ងៃហើយសម្រាប់អាជីវិតរបស់គាត់ក៏មើលទៅហាក់បីដូចជាមានសភាពមួយសោះស្រាយញញឹមនិងភាពរាក់ទាក់ដែលនេះគឺជាចរិតរបស់ខ្មែរYeah.
ยสไรมันสนาน้าน้องประบำรุงนั่งติ่งลาตบเตียนបាទនេះគឺជាទស្សនវិជ្ជាប្រិយប្រឹក្សាដែលយើងខ្ញុំទាំងអស់គ្នាបានផ្ដិតរូបថតពីលើកំពូលភ្នំមកបាទសំឡេងសត្វយំខ្ញៀវខ្ញាគឺជាតន្ត្រីធម្មជាតិយ៉ាងពិរោះបានប្រគំឡើងដាច់ស្នូសម្រាប់ឯប្រិយទាំងនេះបើមើលទៅឃើញធំធេងដាច់ចន្ទុយភ្នែកតែម្ដងខេត្តកោះកុងគឺជាខេត្តមួយដែលហ៊ុំព័ទ្ធទៅដោយភ្នំជាមួយនេះផងដែរតែភ្នំនីមួយៗគឺថាពោពេញទៅដោយប្រិយប្រឹក្សានេះតែម្ដងបាទសម្រាប់ផ្ទាំងដែលកំពុងតែបានបង្ហាញជូននេះគឺជារូបភាពដើម្បីក្នុងបំណងឲ្យប្រជាជនក៏ដូចជាភ្ញៀវទេសចរទាំងឡាយចូលរួមចំណែកថែរក្សាបរិស្ថានដែលផ្លាកនេះទាំងមូលគឺថាត្រូវបានឧបត្ថម្ភដោយនាយកដ្ឋានរុក្ខាប្រមាញ់អង្គការជំនួយសត្វព្រៃនិងក្រសួងបរិស្ថានបាទ
บ้านปุ่มมาบงโป้ลูกตาลูกเย่ถึงออกนี้มาประหารจีบันสกอลอย่างฉบับฮาสำหรับวอร์ตเมียนแพลได้เมียนสเปียโปกระห่มจันชัยกัวจับอารมณ์นี้คือแพลเซมวนหรือก็แพลโรลบ้านก็แทนสำหรับรูจีบนี่คือจูไอม์ชงานแต่มาดองให้สำหรับในทีนี้ก็แทนเมียนแพลเชอร์แพลแพลเดชมบานเหมือนได้บันสกอลบารูเมียนโดจีบางกระสมหันจูนด้านนี้มันดังกี่หาถ้าแพลใส่เกตเต้บ้านออโต้บงแพลนี่ครับแพลกี่ได้บ้าคือพลายตรยงบ้ามันดังทาตารู้ชีพพลายตรยงนี่เวียช่างดอกกำรัดนาเต้บ้านับบัดเปย์บันติเจนิชมันหนึ่งสมอันยักษ์หลุดสะโลเมอร์ปีรู้ชีพปนท้ายสำหรับติดตั้งภูมิศาสตร์ในที่นี้บ้าก็สมอันยักษ์จุดเด็ดชุนท่าไอเลนี้ยื่นชมแต่งอกนี้ก็ดูจิกรมการเงี้ยบ้านมุดดอกกำปงโดตีบุญเฮยได้ยื่นจับดามรวบปีตีมวยระหงมุดดอกปูตะกำแคดกอกงนู้ก็ท่ากำปงโดนี่คือชีกำปงโดได้ยื่นเตยดาฉลองจงกราวเกบมพอดบรรทุกปีเยื่อฉลองปีกระโปรงดอในเต๋อคือจีพลายโกกระโหดหายเยื่อมันทำมาฉลองตัดติดเต๋อให้อันตินี้คือเมียนสถานในขนมคมตาไตสกกอกงแขกกอกงยังตามมาโดนนสรตรกาในคมตะไตกราวนี้จิการปนะคือจีตีโรมณีทานมวยผงได้ได้บงปองเยอะได้มีลมในทานในกระบะใบนี้กดตายแต่หมกลมหายกายสรบจกชอลอากาศบริสุทธิ์ได้มีนันเลือกปูพนมหายสำหรับไอเนี่ยมีลมในทานในมงตีรุ่งแขกกองน้ำวิ้งก็กวาดตายตายในช่วงหมกเล่นกำซานในตีนได้ปีโปรธาจึงไงเพลย์ปีตีนี้โรตุดอตีรุ่งแขกกองนู้คือทานมีจึงไงเพลย์ตรำตายเชื่อมมาเพย์กิโลเมตรปนบาดสำหรับกระตุ้มดอกกำศนี้ดำมือเต้กูออยส่งเลยสังเกตเหมือนเต้นปนท้ายกระแทกจิกาพลับดูชีวิตบ่าออยดัดชอบชิมุนของทอมมิชิตบัสันจีบานมองสำราลมหายใจก็กระแทกคือจีเรียงมุ้ยด่าสลอสไลชีวิตได้ตรองเลือดรูบองเอานลองตรองครัวเรื่องหายด้วยหรือมวยอ้อนคลายบองเหมือนฟ้าใจบ้านเชื่อใจอ้อนตรองตึงแน่
បាទទីរួមខេត្តកោះកុងសូមស្វាគមន៍បាទឥឡូវនេះគឺថាក្រុមការងាររបស់យើងខ្ញុំទំលុះអស់ព្រៃព្រឹក្សាឆ្លងកាត់គឺថាបបតាភ្នំមួយគឺថាផ្លូវកលិកលក្ខមែនតែនចុះឡើងចុះឡើងជាមួយនឹងផ្លូវបត់បែនដ៏សែនលំបាកឥឡូវនេះបានបោះជំហានចូលដល់ទឹកដីនៃក្នុងទីរួមខេត្តកោះកុងរបស់យើងហើយបាទដូច្នេះចង់ដឹងថាតើទន្ទឹមជាមួយនឹងផលលំបាកដែលយើងខ្ញុំទាំងអស់គ្នាបានពលិកម្មនេះតើនឹងមានទស្សនវិជ្ជាអ្វីដែលស្អាតដែលគួរជាទីចាប់អារម្មណ៍សម្រាប់ដល់បងប្អូនពុកម៉ែទាំងអស់គ្នាបានទស្សនានោះដូច្នេះសូមអនុញ្ញាតទៅទស្សនាទាំងអស់គ្នាជាជាងចូលដល់ទីរួមខេត្តកោះកុងឃើញថាផ្លូវក៏ចាប់ដើមមានការក្រាលកៅស៊ូហើយគឺមិនមែនក្រាលគ្រូក្រហមដូចជាផ្លូវដែលយើងធ្វើដំណើររវាងឆ្ងាយនោះទេទីដែរគឺយើងបានជួបជាមួយនឹងរង្វង់មូលមួយដែលមានការលម្អដោយមានសួនច្បារបាទបើគិតទៅថានេះប្រហែលជាតំណាងរង្វង់មូលនៅក្នុងទីរួមខេត្តកោះកុងយើងហើយហាក់បីដូចជាវាមានឯករាជ្យដែលមាននៅក្នុងទីក្រុងភ្នំពេញយ៉ាងដូចនេះដែរចំណូលរំភើយរំភើយបានបបះអង្គអាលកាយារបស់យើងទាំងអស់គ្នាឲ្យទទួលបាននូវភាពសប្បាយរីករាយបន្ទាប់ពីធ្វើដំណើរយ៉ាងហត់នៅតាមកំណាត់ផ្លូវ271គីឡូម៉ែត្រពីភ្នំពេញមកដល់ខេត្តកោះកុងឃើញថានៅទីនេះតែម្ដងគឺជាទីរមណីយដ្ឋានមួយដែលលំហែអារម្មណ៍ធ្វើឲ្យបងប្អូនយើងទាំងឡាយដែលមានលំនៅឋាននៅក្នុងទីរួមខេត្តកោះកុងនេះតែម្ដងមកទទួលបាននូវភាពសប្បាយរីករាយអង្គុយលំហែកាយនៅទីនេះជាលក្ខណៈគ្រួសារផងជាលក្ខណៈមិត្តភក្តិផងក៏អាចជាលក្ខណៈមនុស្សដែលយល់ចិត្តគ្នាផងដែរឃើញថាទីតាំងនៅកន្លែងនេះទាំងមូលគឺវាមានអំណោយផលជាច្រើនរួមមានទាំងសម្លេងតន្ត្រីធម្មជាតិនីដៃសមុទ្រដែលស្នូទឹកសមុទ្រមកប៉ះយូរច្រាំងធ្វើសម្លេងឈូឆរតន្ត្រីធម្មជាតិនេះបានបង្កើតបរិយាកាសសម្រាប់គូសង្សារបើសិនជាមានបន្ទាប់ពីស្បែកងឹតនីពេលរាត្រីបានកន្លងផុតទៅនៅលើទឹកដីខេត្តកោះកុងត្រូវបានជំនួសដោយពន្លឺព្រះអាទិត្យបានបំភ្លឺទឹកដីខេត្តកោះកុងយើងឲ្យទទួលបាននៅពន្លឺដ៏ស្រស់បំព្រងជាមួយនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋដែលថ្មីនេះសម្រាប់បងប្អូនអ្នករស់ស៊ីក៏គាត់ចាប់ផ្ដើមដំណើរការយ៉ាងសស្រាក់សស្រាំក៏ដូចគ្នាជាមួយនឹង
បងប្អូនសិស្សានុសិស្សក៏កំពុងតែមមាញឹកជាមួយនឹងការសិក្សារបស់ពួកគេដែរដូច្នេះសម្រាប់យើងខ្ញុំទាំងអស់គ្នាដែលមានទូនីតិនៅក្នុងការដែលបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងទស្សនវិជ្ជាផ្លាយផ្លាយដែលកើតមាននៅលើទឹកដីខេត្តកោះកុងនោះបាទក៏សូមជម្រាបជូនថានៅទីនេះតែម្ដងគឺជាកូស្ពីនមួយដែលមានឈ្មោះថាស្ពីនកោះកុងស្ពីននេះត្រូវបានស្ថាបនាឡើងនៅក្នុងថ្ងៃទី4ខែ4ឆ្នាំ2002ហើយដំណើរឆ្លងពីទីនេះទៅកាន់ត្រើយខាងនោះគឺថាមានចម្ងាយផ្លូវជិតទៅ2គីឡូឯណោះប៉ុន្តែមិនទាន់ដឹងថាតើរយៈចម្ងាយស្ពាននេះគឺប្រមាណម៉ែត្រដែលយើងអាចប្រកាសក្នុងចិត្តបាននោះទេប៉ុន្តែខ្ញុំបានសូមធានាថានៅពេលដែលយើងខ្ញុំឆ្លងទៅដល់ត្រើយម្ខាងទៀតយើងខ្ញុំនឹងបង្កើតនៅស្ថិតិនៃចំនួនម៉ែត្រយ៉ាងប្រកាសដើម្បីជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបាទនៅពេលដែលមុននឹងឆ្លងស្ពានយើងខ្ញុំទាំងអស់គ្នាក៏នឹងបានជួបជាមួយនឹងរង្វង់មូលមួយដើម្បីបង្កលក្ខណៈងាយស្រួលនៅក្នុងការកកស្ទះនៃចរាចរណ៍ហើយខាងក្រោយក្នុងខ្ញុំបាននោះបាទគឺថាជាវត្តមានរបស់ខ្យល់យីមួយរបស់ប៉ូលីសដែលសម្រួលផ្នែកចរាចរណ៍នេះឯងហើយសម្រាប់ទាំងផ្សព្វផ្សាយដល់ធំបាទដែលមើលទៅគួរឲ្យចាប់អារម្មណ៍មែនតើបាទរួមមានការសម្ដែងជាច្រើនរួមមានដូចជាសៀកការសម្ដែងរបស់សត្វនិងមានទិដ្ឋភាពដល់គួរឲ្យចាប់អារម្មណ៍ជាច្រើនទៀតដែលក្នុងព្រះរាជណាចក្រកម្ពុជារបស់យើងនេះគឺថាមានតែនៅក្នុងខេត្តកោះកុងនេះឯងដូច្នេះសម្រាប់ដំណើរកំសាន្តរបស់បងប្អូនប្រជាជនយើងតែងតែចំណាប់អារម្មណ៍មកទីនេះពីព្រោះថាសម្រាប់ភាពដល់កក្រើកភាពដែលគួរឲ្យចាប់អារម្មណ៍កើតមាននៅទីនេះបាទសម្រាប់បងប្អូននៅអានីសមុទ្រដូចជាបងប្អូនពុកម៉ែពូមីងទាំងអស់គ្នាប្រហែលជាគិតថាវាគ្មានភាពអស្ចារ្យអ្វីនោះទេពីព្រោះថាអរិយប្រទេសដែលមានភាពជឿនលឿននោះគាត់បានស្គាល់ជ្រួតជ្រាបរួចទៅហើយអំពីបាទភាពដែលកើតឡើងដូចនេះប៉ុន្តែសម្រាប់យើងខ្ញុំទាំងអស់គ្នាមិនទាន់ដឹងថានៅខាងក្នុងនោះនឹងមានអ្វីដើម្បីថតនិងប្រឌិតរូបជូនដល់បងប្អូនពុកម៉ែនៅឡើយទេប៉ុន្តែសង្ឃឹមថានៅពេលដែលឆ្លងផុតទៅនោះនឹងមានទស្សនវិជ្ជាពិសេសៗដើម្បីប្រគល់ជូនបណ្ដាទេសភាពទាំងឡាយដែលយើងខ្ញុំទាំងអស់គ្នាបានផ្ដិតយកពីលើស្ពានដែលកំពុងតែសម្លឹងទៅមើលត្រើយម្ខាងទៀតតែមើលទៅដូចថានៅយើងឆ្ងាយសម្លឹងដែរI'm not afraid to die.
ាទឥឡូវនេះខ្ញុំបាទបានកំពុងតែឈរនៅលើស្ពានតែម្ដងចង់ដឹងថាតើសម្រាប់ស្ពានដ៏វែងអនឡាញនេះតើឈរទៅមានអារម្មណ៍យ៉ាងណាដែរបាទមើលទៅដូចជាផ្លាយដែរដូចជានៅកណ្ដាលទឹកសមុទ្រមួយអញ្ចឹងបាទគេថាឲ្យសម្រាប់ទស្សនវិជ្ជាដែលនៅខាងក្រៅខ្នងខ្ញុំបាទបាទមើលទៅគួរឲ្យចាប់អារម្មណ៍ដែរជាមួយនឹងព្រៃកំពតហើយសម្រាប់តែនៅលើផ្ទាំងសាលានោះបាទមើលទៅដូចជាមានការសាងសង់នៅចាត់ដីមួយបាទឆ្ងល់ដែរហើយរវៃក៏គេសាងសង់នៅចាត់ដីបែបនេះទៅវិញមិនដឹងថាជាកូនចៃសាច់ញាតិរបស់បុគ្គលណានៅឡើយទេបាទមិនដឹងទេដែលចម្លែកក្នុងចិត្តនោះគឺថាមានការស្ថាបនាចាត់ដីនៅលើបាទផ្ទាំងសាលានោះឯងបាទឥឡូវនេះយើងបានធ្វើដំណើរឆ្លងកាត់ពីចុងម្ខាងរហូតមកដល់ចុងម្ខាងទៀតហើយដែលទឹកដីខាងនេះបាទគឺថាជាកោះព្រែកបាទព្រែកកោះប៉ោបាទសម្រាប់ឲ្យយើងឆ្លងកាត់មកគឺថាកន្លែងខាងក្រៅខ្នងខ្ញុំបាទនេះគឺជាកន្លែងដែលគេត្រូវភេលុយឲ្យបាទគេលុយឲ្យដល់ម្ចាស់ស្ពានការពិតស្ពាននេះត្រូវបានសាងសង់ឡើងសហការគ្នារវាងឯកជនជាមួយនឹងរដ្ឋបាទដែលបានស្ថាបនាស្ពាននេះឡើងគឺថាចម្ងាយស្ពាននេះគឺ1907ម៉ែត្រដែលគិតជាបាទហើយភាសាសាមញ្ញប្រហែលជា7 2គីឡូហើយនៅក្នុងការធ្វើដំណើរឆ្លងកាត់ក្នុងរថយន្តមួយត្រូវបង់តម្លៃ45បាតប៉ុន្តែបើសិនជាគិតជាលុយខ្មែរយើង1800រៀលឯណោះគឺទៅវាគួរឲ្យទោចចិត្តដែរបាទដែលនៅក្នុងស្រុកយើងយើងចាយលុយបាតហើយលុយបាតមានអត្ថភាពជាងលុយខ្មែរយើងទៀតប៉ុន្តែសម្រាប់ម៉ូតូក៏ដូចជាកង់គឺត្រូវចំណាយ500រៀលនៅក្នុងការធ្វើដំណើរឆ្លងកាត់អ្វីដែលកំពុងតែបង្ហាញនេះជាពវៀនអ្វីទៅណាអូការពិតវាជាពវៀនតាន់ពវៀនតាន់នេះមានតម្លៃណាបងប្អូនអើយបាទមានជ្រាបទេថាកម្រមានណាបាទមិនមែនថាកម្រមានយ៉ាងណាទេគឺថាវ័យរបស់ជ្រូកខណៈពេលដែលជ្រូកកំពុងតែមានគួរនោះគឺថាមានផ្ទៃពោះទើបបានមានពវៀនតាន់ប៉ុន្តែបើសិនជាជ្រូកនឹងមិនទាន់ពេញរូបពេញរាងឬមួយក៏ជ្រូកនឹងគាត់ទើបតែប្រសូតកូនគាត់ហើយនឹងក៏គាត់មានពវៀនតាន់នឹងដែរហើយជ្រូកមួយទៅបានពវៀនតាន់ប្រពន្ធនោះប៉ុន្តែឲ្យជ្រូកនេះឆ្ងាញ់ទៅទៅជាមួយនឹងការនឹងពិបាកទេ